បាទសូមគោរពនឹងជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទព័ត៌មានបាទថ្មីថ្មីមួយទៀតហើយបាទមកជម្រាបជូនដែលមានចំណងជើងថាស្មានតែខ្លាំងគ្រាន់តែឮថាឯកឧត្តមពេជ្រស្រស់ដាក់ពាក្យបណ្ដឹងរុញកដោយអណ្ដើកលុបសារចេញពី Facebook បាត់តែយ៉ាងណាក៏បាទយ៉ាងណាក៏យ៉ាងម៉េចទៅបាទប្រិមិត្តបាទរងចាំនឹងតាមបានព័ត៌មានទាំងអស់គ្នាបាទខ្ញុំនឹងជម្រាបជូនបាទបាទមុនចូលទស្សនានឹងតាមបានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីរៀងរាល់ថ្ងៃបាទកាលពីម្សិលមិញនេះអាចារ្យដំពេជ្រស្រស់បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ក្រោយពីរូបលោកបានបង្ហោះសារស្នើសុំឲ្យអាចារ្យដំនៃសវឿនជួយរកយុត្តិធម៌ជន់រងរកគ្រោះព្រៀមព្រៀមនោះក៏ស្រាប់តែមានករណី Facebook មួយដែលមានឈ្មោះថាវណ្ណរិទ្ធផាន់បានផ្ញើសារគម្រាមមកដល់រូបលោកដល់ឡែននៅមុននេះបន្តិចលោកក៏បានបង្ហោះសារឲ្យដឹងទៀតថាករណី Facebook ឈ្មោះវណ្ណរិទ្ធផាន់ដែលផ្ញើសារគម្រាមសម្រាប់ខ្ញុំបានលុបចេញពីបណ្ដាញសង្គម Facebook ហើយក្រោយខ្ញុំប្រកាសដាក់ពាក្យបណ្ដឹងលោកបន្តទៀតថាខ្ញុំគិតថាបើអ្នកសាច់ឈាមគិតតកដែលបានសម្លាប់គូដណ្ដឹងរបស់ខ្លួនឯងនោះគឺគួរតែប្រគល់ខ្លួនគិតតកនោះឲ្យមកទទួលទោសទៅតាមច្បាប់ដើម្បីបង្កើតយុត្តិធម៌នៅក្នុងសង្គមជាតិនិងផ្ដល់នៅយុត្តិធម៌ដល់ជនរងគ្រោះផងហើយអ្នកក៏មិនគួរផ្ញើសារគំរាមសម្លាប់ខ្ញុំដែរពីព្រោះខ្ញុំធ្វើតាមទូរនីតិរបស់ខ្ញុំដោយមិនមែនធ្វើតាមចិត្តនឹកឃើញនោះឡើយលោកបានបន្ថែមទៀតថាម្យ៉ាងមិញទៀតខ្ញុំចូលប្រឡូកក្នុងឆាកនយោបាយគឺរូបខ្ញុំបានសម្ដែងចិត្តលះបង់សេចក្តីសុខតរខ្លួនលះបង់ជីវិតនិងលះបង់អ្វីៗដែលខ្ញុំមានដើម្បីបម្រើសង្គមជាតិខ្មែរយើងហើយដូច្នេះការគម្រាមរបស់អ្នកមិនមានឥទ្ធិពលអ្វីមកលើរូបខ្ញុំនោះទេហើយសេចក្តីសម្រាប់របស់មនុស្សគឺថាគេចមិនផុតនោះទេគ្រាន់តែថាមុននឹងក្រោយគ្នាតែប៉ុណ្ណោះសូម្បីតែអ្នកគម្រាមសម្រាប់ខ្ញុំនេះគឺគង់តែជួបសេចក្តីស្លាប់នៅថ្ងៃណាមួយផងដែរដូច្នេះខ្ញុំសូមឲ្យក្រុមគ្រួសារគិតតកឬក៏អ្នកពាក់ព័ន្ធគិតតកប្រគល់ខ្លួនទៅឲ្យនគរបាលយុតិធធចាត់តាមនីតិវិធីច្បាប់ទៅសូមកុំអស់បន្លាយពេលវេលាយូរអីព្រោះកាលណាអស់បន្លាយពេលវេលាយូរគឺថាជាប់ទោសក៏យូរដែរថ្ងៃនេះអ្នកអាចបិទបាំងខ្លួនរបស់គិតតកបានប៉ុន្តែអ្នកមិនអាចបិទបាំងបានយូរនោះទេពីព្រោះថ្ងៃណាមួយអ្នកអស់អំណាចគឺអំពើអាក្រក់នឹងបកត្រឡប់មករកអ្នកវិញដោយទ្វេគុណហើយម្យ៉ាងទៀតអំពើគិតកម្មមិនរលត់អញ្ញាធម៌នោះទេគឺដរាបណាបណ្ដឹងនៅតែបន្តនីតិវិធីបាទឥឡូវនេះបន្ទាប់ពីអាចារ្យដំពេជ្រស្រស់លោកបានប្រកាសនឹងសំណុំពរទៅដល់អាចារ្យដំនៃសវឿនបាទឲ្យជួយរងយុត្តិធម៌ចំពោះជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតណាដោយសារតែជនដៃដល់បាទឥឡូវបាទមានជនមួយរូបបាទគម្រាមលោកពេជ្រស្រស់ថែមទៀតផងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា